ជារៀងរាល់ថ្ងៃប្រជាជននៅលើពិភពលោករាប់រយលាននាក់បានធ្វើដំណើរតាមផ្លូវរថភ្លើងដើម្បីប្រកបការងារនិងអាជីវកម្មរបស់ពួកគេឬមានន័យថាសកម្មភាពសេដ្ឋកិច្ចគឺអាស្រ័យទៅលើមធ្យោបាយធ្វើដំណើរប្រភេទនេះដែរដែលមានតម្លៃនៃការចំណូលរហូតដល់រាប់ពាន់លានដុល្លារជារៀងរាល់ឆ្នាំនៅក្នុងពេលដែលពិភពលោកកំពុងតែជួបជាមួយនឹងវិបត្តិសកលជាពិសេសគឺបញ្ហាបម្រែបម្រួលអាកាសធាតុផងនោះការធ្វើដំណើរដោយរថភ្លើងគឺបានក្លាយទៅជាជម្រើសដ៏ល្អបំផុតជំនួសឲ្យការធ្វើដំណើរតាមរយៈយន្តហោះដែលជាទូទៅចំណាយច្រើននិងអាចបណ្ដាលឲ្យមានការប៉ះពាល់យ៉ាងខ្លាំងទៅដល់បរិស្ថានទៀតផងបណ្ដាញអ្នកធ្វើដំណើរដ៏ចាក់ស្រេះរាប់រយពាន់គីឡូម៉ែត្រនៅជុំវិញពិភពលោកនៃខ្សែរថភ្លើងបានត្រៀមខ្លួនរួចរាល់និងទាន់ពេលវេលាដែលកំពុងតែមានតម្រូវការចាំបាច់បែបនេះជាពិសេសបូករួមទាំងបច្ចេកវិទ្យាកាន់តែប្រសើរបានធ្វើឲ្យការធ្វើដំណើរមានភាពលឿនរហ័សជាងមុននិងមានផាសុកភាពខ្លាំងគិតចាប់តាំងពីឆ្នាំ1980មកគេជឿជាក់ថាកញ្ចប់ថវិកាដល់ទៅរាប់ពាន់លានដុល្លារត្រូវបានរដ្ឋាភិបាលនិងបណ្ដាក្រុមហ៊ុននានាបានធ្វើការវិនិយោគទៅក្នុងវិស័យដឹកជញ្ជូនដោយប្រើប្រាស់នៅបច្ចេកវិទ្យាទំនើបខ្លាំងឬដោយខ្សែរថភ្លើងល្បឿនលឿន High Speed Railway តាំងពីតំបន់អាស៊ីរហូតទៅដល់អឺរ៉ុបពិភពលោកបានធ្វើការប្រកួតប្រជែងគ្នាទៅលើការអភិវឌ្ឍវិស័យដ៏មានសក្តានុពលមួយនេះដែលជាក់ស្ដែងប្រទេសចិនក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះត្រូវបានគេមើលឃើញថាបានដើរនាំមុខគេយ៉ាងខ្លាំងក្នុងការកសាងនៅបណ្ដាញខ្សែរថភ្លើងដ៏ធំបំផុតរបស់ពិភពលោកឬប្រមាណជា 38,000 គីឡូម៉ែត្រមកហើយដែលអាចធ្វើឲ្យពលរដ្ឋរបស់ខ្លួនអាចធ្វើដំណើរបានដល់ទៅគ្រប់ជ្រុងទាំងអស់របស់ប្រទេសក្រៅពីនេះប្រទេសអេស្ប៉ាញប្រទេសអាល្លឺម៉ង់ប្រទេសអ៊ីតាលីប្រទេសបែលហ្ស៊ិកនិងប្រទេសអង់គ្លេសផងដែរត្រូវបានគេមើលឃើញថាកំពុងតែធ្វើការពង្រីកនៅបណ្ដាញខ្សែរថភ្លើងរបស់ខ្លួននៅពីពេញប្លុកអឺរ៉ុបទាំងអស់ហើយជឿជាក់ថានឹងអាចដើរតាមបានដូចចិនឲ្យពលរដ្ឋខ្លួនអាចធ្វើដំណើរទៅគ្រប់ជ្រុងជ្រោយនៅដើមទសវត្សឆ្នាំ2030ខាងមុខនេះខណៈដែលការពីឆ្នាំ2018ប្រទេសអាហ្វ្រិកបានជាប់ឈ្មោះជាអ្នកដែលមានផ្លូវរថភ្លើងល្បឿនលឿនដំបូងគេនៅពេលដែលខ្សែរថភ្លើង A1 Borec ចាប់ផ្ដើមដំណើរការដែលជាខ្សែរថភ្លើងធ្វើដំណើរពីប្រទេសម៉ារ៉ុកទៅដល់ប្រទេសអេហ្ស៊ីប